1 2 3តោះអញអត់ដឹងនិយាយមួយពួកឯងមិញពួកឯងឈួតអើយពួកឯងស្ដាប់បននេះដាក់ subtitle Let's do it ខ្មែរថៃដីខ្មែរអត់ត្រូវការអ្នកណាមកថៃជំនួសពួកចោលឆ្លៀនពៀនបើមិនងាប់ក៏វាអាចរបួសតជំនាន់អ្នកចោលសៀមរឿងសង្គ្រាមគឺវាឃ្លានហួសដើម្បីដល់អំណាចស្រ័យជេរចាចអញខ្មាស់គេជំនួសអញទៅឲ្យអញវាយតឲ្យមួយថ្ងៃពួកអាចយ៉ាងរៃអញទៅឲ្យអញវាយនៅរស់ឲ្យវាជ័យពួកប្រែដល់លើដីទុកអញអ្នកកេះកៃអញទៅឲ្យអញវាយសុទ្ធតែពួកអាថ្មិលបាញ់ចេញស៊ីវិលចរិតពួកអាថៃអញទៅឲ្យអញវាយធ្វើបាបពួកអញណាស់ធ្វើបាបដល់ចាស់ចាស់ជាសាពួកនេះលេងនឹងនេះបំពេញមានអំណាចលើទីហ៊ានពួកអនេះចេះតែមានលេងល្ខោនឲ្យយើងមើលពួកអាកក្រិចចាំអញប្លង់ឲ្យកិច្ចពួកអនេះលេងល្បិចសុទ្ធពួកអាកពើគិតថាមានតែឯងសេចដុំមកសំញែងពួកនេះអ្នកកំប្លែងនៅអាស៊ីឲ្យគេមើលកូនខ្មែរយើងមូលមីចាប់ដៃសាមគ្គីដីតពីដូនតាឈួតណាចង់រੂរើ មកមួយសងដបនៅសសាសអត់មានអ្នកកងាប់លើដីខ្មែរអត់មានអ្នកហែអ៊ូអាប្រសព អញមានឈាមខ្មែរដូនតាអញថែដល់ទីបញ្ចប់ពួកនេះលបឡាយមានសាសនាដែរតែធ្វើដោយលប1 2 3តោះអញអត់ដឹងនិយាយមួយពួកឯងមិញពួកឯងឈួតអើយពួកឯងស្ដាប់បននេះដាក់ subtitle Let's do it ខ្មែរថៃដីខ្មែរអត់ត្រូវការអ្នកណាមកថៃជំនួសពួកចោលឆ្លៀនពៀនបើមិនងាប់ក៏វាអាចរបួសតជំនាន់អ្នកចោលសៀមរឿងសង្គ្រាមគឺវាឃ្លានហួសដើម្បីដល់អំណាចស្រ័យជេរចាចអញខ្មាស់គេជំនួសអញទៅឲ្យអញវាយតឲ្យមួយថ្ងៃពួកអាចយ៉ាងរៃអញទៅឲ្យអញវាយនៅរស់ឲ្យវាជ័យពួកប្រែដល់លើដីទុកអញអ្នកកេះកៃអញទៅឲ្យអញវាយសុទ្ធតែពួកអាថ្មិលបាញ់ចេញស៊ីវិលចរិតពួកអាថៃអញទៅឲ្យអញវាយធ្វើបាបពួកអញណាស់ធ្វើបាបដល់ចាស់ចាស់ជាសាពួកនេះលេងនឹងនេះបំពេញមានអំណាចលើទីហ៊ានពួកអនេះចេះតែមានលេងល្ខោនឲ្យយើងមើលពួកអាកក្រិចចាំអញប្លង់ឲ្យកិច្ចពួកអនេះលេងល្បិចសុទ្ធពួកអាកពើគិតថាមានតែឯងសេចដុំមកសំញែងពួកនេះអ្នកកំប្លែងនៅអាស៊ីឲ្យគេមើលកូនខ្មែរយើងមូលមីចាប់ដៃសាមគ្គីដីតពីដូនតាឈួតណាចង់រੂរើ មកមួយសងដបនៅសសាសអត់មានអ្នកកងាប់លើដីខ្មែរអត់មានអ្នកហែអ៊ូអាប្រសព អញមានឈាមខ្មែរដូនតាអញថែដល់ទីបញ្ចប់ពួកនេះលបឡាយមានសាសនាដែរតែធ្វើដោយលប